សូមស្វាគមន៍បងប្អូនទាំងអស់គ្នាចា៎មកកាន់ឆានែលខ្មែរសូរីអយប៉ុណារីវីដេអូឃ្លីបនេះនឹងនិយាយអំពីអត្ថប្រយោជន៍នៃប្រេងដូងត្រជាក់ប្រេងដូងត្រជាក់ពិតជាមានអត្ថប្រយោជន៍ច្រើនខ្លាំងមែនតើចា៎ចំពោះសុខភាពហើយនិងសម្រស់ហើយប្រេងដូងដែលមានអត្ថប្រយោជន៍នោះដែលមានអត្ថប្រយោជន៍ច្រើនគឺប្រេងដូងត្រជាក់ណាបងប្អូន ដែលប្រេងដូងត្រជាក់នេះផងដែរវាសម្បូរទៅដោយសារធាតុចិញ្ចឹមជាច្រើនចា៎នៅក្នុងហ្នឹងដែលវាជួយដល់សុខភាពនិងសម្រស់របស់យើងចំពោះផ្នែកសម្រស់របស់យើងគឺប្រេងដូងជួយផ្ដល់សំណើមខ្ពស់ដល់ស្បែកជួយកម្ចាត់រាល់បាក់តេរីផ្សេងៗដែលទុកនៅលើស្បែករបស់យើងប្រេងដូងអាចយកមកធ្វើជាទឹកលាងមុខ Makeup ក៏តែល្អជួយលាងស្អាតបានស្អាតល្អជួយកម្ចាត់បាក់តេរីហើយមានទូនីតិជួយពង្រាបភាពចាស់ទៀតផងដោយសារប្រេងដូងមានផ្ដល់សំណើមដល់ស្បែកមុខចា៎ហើយមិនត្រឹមតែចំពោះស្បែកមុខទេវាមានអត្ថប្រយោជន៍ដល់សក់របស់យើងថែមទៀតផងបងប្អូនដែលមានបញ្ហាសក់សំពងសក់ស្រួយគឺគាត់អាចប្រើប្រាស់ប្រេងដូងបានហើយ ជួយកាត់បន្ថយនៅសក់ជ្រុះបានយ៉ាងពូកែទៀតផងយើងធ្វើការលាបប្រេងដូងជាប្រចាំថ្ងៃយើងនឹងទទួលបាននៅស្បែករបស់យើងតឹងរលោងនិងបាត់ជ្រីមជ្រួញចាចំណែកឯចំពោះសុខភាពវិញប្រេងដូងអាចជួយធ្វើឲ្យយើងជួយឲ្យយើងចុះជាតិស្ករចុះជាតិខ្លាញ់ចាចុះសម្ពាធឈាម កាត់បន្ថយការឈឺសន្លាក់ផ្សេងៗចាបានយ៉ាងពូកែផងដែរចាអញ្ចឹងបងប្អូនអាចតាមដានវីដេអូពេញបានណានឹងចេញនៅវីដេអូក្រោយចាអញ្ចឹងអរគុណសូមជម្រាបលាកុំភ្លេចជួយ subscribe channel នេះខ្ញុំផងណាអរគុណបាយបាយជួបគ្នានៅវីដេអូពេញក្រោយទៀតចា